ខ្ញុំមកទៅរឿងគេនេះណាក្រៅពីអាស្បិតអ្នកប្រាប់បងអូអាស្បិតហ៊ានយករឿងប្រាប់បងហងហើយមើលហ៊ានទៅប្រាប់បងហងហើយអូឯងគាត់រឿងមិនដែរហ៊ានดึងដៃបែងហងហើយចាំមើលអីឃើញឯងអ៊ីសែតអ៊ីសែតម៉ែតាមមើលទៅដូចអ្នកគ្រូមើលមិនសិនអឺអ្នកគ្រូថ្ងៃហ្នឹងមកអ៊ីសែតម៉ែអត់សប្បាយចិត្តរឿងអីមែនអ្នកគ្រូបាក់ចិត្តរឿងទីទួនហ្នឹងណាអ្នកគ្រូថ្ងៃហ្នឹងកាត់អីមែនរឿងសប្បាយចិត្តអ្នកគ្រូបាក់ចិត្តរឿងគេថាឲ្យសាមិញហ្នឹងហើយអ្នកគេថាអ្នកគ្រូសើមិញអើយហើយឯងមិនចង់ហ្នឹងទេអ្នកគ្រូប្រាប់ខ្ញុំមកអត់អីទេចាខ្ញុំត្រូវរឿងអ្នកហ្នឹងងំតបាក់ដល់ខ្លួនឯងចេះចឹងអ្នកគ្រូសុំសួរខ្លួនឯងមួយសួរមកអ្នកគ្រូខ្លួនឯងមានបងស្រីណាស់មែនបាទអ្នកគ្រូខ្ញុំមានបងស្រីម្នាក់ដែរតាគេនឹងថាអ្នកថាឲ្យអ្នកគ្រូតាមវិញហ្នឹងជាអ្នកណាថាគេអ្នកគ្រូប្រាប់មកបងស្រីឯងហើយដែលអ្នកថាអ្នកគ្រូឬឲ្យអ្នកគ្រូឯងជួបបងស្រីខ្ញុំណាហើយក៏ថាឲ្យរឿងគេអើយបើប្រាប់ឲ្យឯងទៅមកតែឯងបាក់ចិត្តទេអ្នកគ្រូឯងប្រាប់ខ្ញុំមកអត់អីទេបងស្រីខ្ញុំគេឲ្យអ្នកគ្រូឯងមិនថាអ្នកគ្រូប្រាប់ហេងក៏បានដែរបងស្រីហេងថាកុំឲ្យហេងនឹងចាក់ទៅមួយអ្នកគ្រូទៀតតែហេងនៅរៀនចឹងទៅបងហេងអត់ឲ្យហេងចាក់ទៅមួយអ្នកគ្រូទៀតទេអូជាមួយបងស្រីខ្ញុំដល់ទៀតខ្ញុំរឿងគាត់ឲ្យខ្លាំងខ្លាំងហេងឯងមិនទៅរឿងគាត់ទេគាត់ប្រាប់ហេងឯងក៏ចង់ឲ្យហេងឯងល្អដែរតែបងស្រីខ្ញុំថាអ្នកគ្រូឯងដូចលឹងពេកហើយឡើយយើងចាប់ពីថាទៅយើងជួបតាក់ទងគ្នាទៅហេងអញ្ចឹងអ្នកគ្រូខ្ញុំខ្លាចអ្នកគ្រូឯងខ្លាំងណាស់ទោះបីគាត់អត់ឲ្យខ្ញុំតាក់ទងជាមួយអ្នកគ្រូក៏ខ្ញុំលួចតាក់ទងជាមួយអ្នកគ្រូឯងដែរបាច់ទេហេងមកតាបងស្រីហេងថាអ្នកគ្រូអត់អីអ្នកគ្រូជាមួយខ្ញុំទៅដល់ទៀតខ្ញុំថាឲ្យបងស្រីខ្ញុំខ្លាំងខ្លាំងមកបាច់ថាគាត់ទៀតទេព្រោះអីគាត់ក៏ចង់ឲ្យហេងឯងល្អដែរឥឡូវខ្ញុំសុំបងអ្នកគ្រូពួកយើងក៏បែកគ្នាអីខ្ញុំខ្លាចអ្នកគ្រូឯងខ្លាំងបានហើយហេងពួកយើងបែកគ្នាហើយអ្នកគ្រូក៏ចង់តាក់ទងសិស្សដែលនៅរៀនដែរហើយណាមួយគាត់ហេងឯងនៅក្មេងហងអត់ទេអ្នកគ្រូពួកយើងក៏បែកគ្នាអីខ្ញុំខ្លាចអ្នកគ្រូឯងខ្លាំងណាអត់ពីអ្នកគ្រូទៅខ្ញុំបែកចិត្តខ្លាំងបើសិនជាហេងឯងដើរចេញពីអ្នកគ្រូអ្នកគ្រូអ្នកដើរចេញក៏បានដែរអ្នកគ្រូខ្ញុំទៅចាំបានអត់ខ្ញុំខ្លាចអេពួកនេះមិនថ្ងៃហ្នឹងគេបើកសោចាអើបើកសោមិនយ៉ាងបើអ្នកកាន់សោធ្វើបាត់សោអស់ហ្នឹងចូលណាគេអ្នកកាន់សោបានធ្វើឲ្យបាត់ហើយអ្នកកាន់ហ្នឹងឥឡូវវាធ្វើឲ្យបាត់សោបាត់ហើយហ្នឹងអើហើយឥឡូវធ្វើមិនបានចូលរៀនឥឡូវហ្នឹងហូថ្ងៃហ្នឹងបើរៀនបើអីទេបើគ្មានសោចូលថ្នាក់ផងចាំមើលអ្នកគ្រូមកសិនណាក្រែលោកអ្នកគ្រូមានសោមួយទៀតហើយថ្ងៃហ្នឹងកូនក៏ចូលខ្សែមិននៅឈរបុគ្គលពេញហ្នឹងចឹងអ្នកគ្រូចូលថ្នាក់មិនកើតបើហេងធ្វើឲ្យបាត់សោបាត់ហើយហ្នឹងហើយថ្ងៃហ្នឹងអ្នកគ្រូក៏ភ្លេចយកសោមកចោលไปចឹងចឹងបើចូលរៀនអ្នកគ្រូថ្ងៃហ្នឹងខ្ញុំចង់ចូលរៀនខ្លាំងណាស់អូខ្ញុំចង់ចូលរៀននេះគេអញឃើញអញចូលរងថ្ងៃដែរស្ដាប់អ្នកគ្រូពយល់ហើយថ្ងៃហ្នឹងខ្ញុំចង់ចូលរៀនអីណែចុំឯពួកនេះមិនថ្នាក់យើងថ្ងៃហ្នឹងកាប់សោអត់បើកសោចឹងអញមិនដឹងហើយមិនទៅសួរអ្នកគ្រូឲ្យកលូបាត់សោហើយអើបើថ្ងៃហ្នឹងបាត់សោមកសប្បាយចិត្តងាប់អើយព្រោះថ្ងៃហ្នឹងអត់ចង់ចូលរៀនអញធុញអើមើលបាត់សោអញសប្បាយចិត្តមកព្រោះអញអត់ចង់ជួបមុខពួកហ្នឹងទេអាចចាំមើលទីទៀតទៅបើអ្នកគ្រូចាក់សោយើងទៅផ្ទះប្រុចតោះឥឡូវយើងដើរទៅសួរពួកហ្នឹងមកមិនបើបើកសោទេណាអេពួកនេះឥឡូវយើងធ្វើពើចូលរៀនមកដើម្បីឲ្យពួកហ្នឹងដឹងថាយើងជាសិស្សល្អអាមិនតែអញ្ចឹងតោះទេពួកនេះមិនឲ្យចាក់សោចូលរៀនទេចែមកសោចាក់មកបើហែងកាត់សោតំណៅតំណៅធ្វើឲ្យបាត់បាត់ឯណោះចុំអញអ្នកផលិតសោមកយកសោពីអញហើយពួកឯងឃើញមិនបានចង់ចូលរៀន ម៉ែប្រុងថាពួកអញរងថ្ងៃដែរចូលរៀនអើបើហែងដែរចូលរៀនមែនហ្នឹងមកទៅចុះបាទពីថ្ងៃហ្នឹងអើយបានហើយកូនកូនភ្លុកគ្នាថ្ងៃហ្នឹងប្រហែលបានរៀនទេទៅផ្ទះតោះចាំបាត់ហើយអ្នកគ្រូថ្ងៃនេះខ្ញុំចង់ចូលរៀនខ្លាំងផងឥឡូវបានចូលរៀនបាត់អូអញខ្ពើអាសិនចង់ចូលរៀនរៀនចេះហងអាចូលមិនថាអ្នកគ្រូរៀនចេះអាក្បាលបាច់ជើងឡើយគេកាយកាយមកគេនិយាយលើបានហ្នឹងអើយបានអាឆ្លោះគ្នាឆ្លោះថៃអញឆ្លោះគ្នារឿងអញថៃចំណែនមែនអីមិនខ្មៅអីថៃអាកញ្ញានិយាយគេមើលខ្លួនឯង តែកូនកូនបានហើយទៅផ្ទះបងថ្ងៃណាមានសោចូលបានអ្នកគ្រូជួយខ្ញុំទៅផ្ទះសិនចឹងខ្ញុំសុំផ្ទះដែរអ្នកគ្រូចាកូនទៅផ្ទះបានចាអ្នកគ្រូអេពួកនេះមិនគេទៅផ្ទះអីគេអត់រៀនចាអញមិនដឹងឯងមិនទៅសួរគេអើម៉ែប្រហែលហ្នឹងទីចត់រៀនតែថ្ងៃហ្នឹងថ្ងៃពុតទេអើអ្នកគ្រូក៏ជិះទៅផ្ទះអញប្រហែលថ្ងៃហ្នឹងទីរៀនទេអើបើគេទៅអស់យើងទៅដែរមក អាចាផ្ទះមក បងឈប់ មានអីមែនអូន បើចង់មកក្រៅសិនមកខ្ញុំមានរឿងចង់និយាយមួយឯង អើយមានរឿងអីចង់និយាយបងនិយាយហើយហើយមក មិញមិញម៉ែឯងទៅស្ដីឲ្យគ្រូខ្ញុំនៅសាលាមែន អឺបងទៅស្ដីឲ្យហើយថៃមែន មិញម៉ែឯងទៅស្ដីឲ្យគាត់គាត់ធ្វើខុសដល់ឯងមែន គាត់មានធ្វើអីខុសដល់បងឯងគ្រាន់តែបងទៅប្រាប់គាត់កុំឲ្យគាត់តាក់ទងមកឯងទៀត បើយូរមកទេរឿងខ្ញុំសងបើចេះដល់អីគេ អូហើយដល់ថ្នាក់រវាយបងផងគាត់ធ្វើអ្នកពូប៉ុណ្ណឹងហើយហ៊ានវាយបង នៅមកឯងបើជិះនៅដទៃខ្ញុំវាយបាត់ហើយ ចុះហែងឯងមិនវាយបងមកនេះចាំបាច់ច្លើទៅអីហែងឯងយូរយូរទៅកាន់តែហើនទៅហើនទៅហើយ ប៉ុន្តែខ្ញុំឆ្ងល់អាណាគេប្រាប់បងឯងថាខ្ញុំសង្សារអ្នកគ្រូហ្នឹង មិនឯងបើចង់ដឹងថាណាគេអ្នកប្រាប់បងហ៎មកមានរឿងដល់គេ ឥឡូវឲ្យប្រាប់ខ្ញុំមកបើសិនមកឲ្យប្រាប់ខ្ញុំខ្ញុំនឹងចេញពីផ្ទះហ្នឹងហើយ អូគ្រាន់តែរឿងប៉ុណ្ណឹងហែងឯងចង់ចេញពីផ្ទះ ហ្នឹងហើយព្រោះខ្ញុំចង់ដឹងថាណាគេប្រាប់បងឯង ឥឡូវប្រាប់បានដែរតែហាមធ្វើបាបគេ ណែឲ្យប្រាប់មកខ្ញុំមកទៅរឿងគេ នេះណាក្រៅពីអាស្វិតអ្នកប្រាប់បង អូអាស្វិតហ៊ានយករឿងប្រាប់បងហងឲ្យមើល មិនហែងប្រុងទៅរឿងគេទៀតហ៎ ខ្ញុំមកទៅរឿងវាគ្រាន់តែខ្ញុំសួរវាថាហេតុអីវាចេះដឹងរឿងគ្រួសារគេម៉េច កុំឲ្យមកដឹងថាហែងឯងទៅរឿងគេដឹងមានរឿងបង បាទបងអញ្ចឹងខ្ញុំសុំទៅក្រៅផ្លែត ទៅក្រៅដឹងទៅក្រៅឯងតែដឹងតែតវាយគេមានរឿងបងឯង បាទបងខ្ញុំមកទៅរឿងគេ អូអាសង្ស័យហែងទៅរឿងស្បត់ទៀតហើយជាមួយតែអញដឹងទៅវាយគ្នាមកវិញទៅធ្វើបានហ្មង ខ្ញុំតហ្នឹងយ៉ាមើលដល់ច្បាត់មើលច្បាត់ហើយជប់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  ហើយហើយមានកាយមែន អាយ៉ាមានកាយមិនហើយហ្នឹងមែនតែប្រាប់បងអញថាអញលួចទៅជាមួយអ្នកគ្រូនោះ អើអញប្រាប់បើលួចទៅមួយអ្នកគ្រូហ្នឹងមែន ហើយបាយតែប្រាប់បងអញថាអញលួចទៅជាមួយអ្នកគ្រូចឹង អើអញប្រាប់បើចង់មិនបើទៅមួយអ្នកគ្រូមែន ហើយហ៊ានតែប្រាប់បងហ្នឹងហើយចាប់ក្រោយតែប្រាប់បងទៀតអីដឹងតែមានរឿងធំអញទៀតអី អូឯងគាត់រឿងបណ្ដាហ៊ានលើកដៃបាញ់ហងហើយចាំមើល ចង់ទេអញហើយមកនេះ មកគាត់រឿងបណ្ដាហ៊ានលើកដៃបាញ់ហងហើយចាំមើលស្អែកដឹងគ្នាមកអញហើយអញតោសិនហើយ ចុះមកស្អែកបងធ្វើអញហ៎ ហ្វ្រានអើយហ្វ្រាននៅតែហត់ហ្នឹងមានរឿងចង់និយាយតិចអើយស្រុកខ្មែរតាមអត់ទាន់រឿងគេសោះអឺមានអីមែនចូលហ្វ្រាន អ៊ូហ្វ្រានអញមានរឿងសំខាន់មួយចង់ប្រាប់ ហ្វ្រានមានរឿងអីជួយអង្គុយសិន មានរឿងស្អីហ្វ្រានប្រាប់អញមក អឺរឿងសំខាន់ណាស់ណាអញទំឃើញមិញមិញណា ហើយមិននិយាយមករឿងសំខាន់ស្អីអាណាចេះទេ អូយគ្មានអាណាគេឆេះទេទេមិញហ្នឹងអញដើរមកមិញហ្នឹងអញឃើញអាហេងប្អូនហេងហ្នឹងវាយគ្នាមួយគេហ៎ ហ៎វាយគ្នាហើយវាយគ្នាណា អញឃើញប្អូនហេងហ្នឹងវាយគ្នាចុងភូមិមក ឃើញអត់អញថាមែនមែនថាអាហេងហ្នឹងវាទៅវាយអាស្វិតវាយអាស្វិតមែន អឺហើយវាវាយគ្នារឿងអីគេអញឃើញវាយដូចរៀងខ្លាំងដែរ វាខឹងអញថាអាស្វិតហ្នឹងយករឿងវាចាក់តឹងមួយអ្នកគ្រូវាហ្នឹងយកមកប្រាប់អញអញភូតអញហីអូនអញមិនដែលមានរឿងមួយអាណាគេផងផងរៀនចង់ងាប់ឯណោះ អុយកុហកអីអញមានផតាងនេះនេះឃើញវីដេអូ អឺប្អូនអញអញខំចាំតាំងពីទូចឲ្យខំរៀនណាតែឥឡូវមួយរយៈហ្នឹងណាគ្រាន់តែលឺថាតាក់ទងមួយអ្នកគ្រូហ្នឹងក៏ថ្នាក់ជឿវាយគ្នាវាយអីផងមើល មិនឃើញប្អូនឯងល្អស្អីហ្នឹងខំរៀនខំអីឃើញមិននឹកស្មានថាវាដល់អ្នកហ្នឹងសោះ ប្អូនអញពីមុនអត់អីទេតែតាំងពីតាក់ទងនឹងអ្នកគ្រូហ្នឹងមកវាខូចណាស់វាគេវាឆ្លាវវាយគេអញចង់សែគ្រូហ្នឹងធ្វើស្នេហ៍ដាក់ប្អូនអញហ្មងមើលអ្នកគ្រូហ្នឹងត្រៀមដាក់អ្នកត្រូវទៀតហើយ អញសង្ស័យថាអ្នកគ្រូហ្នឹងទៅរកគ្រូហ្មងទៅរកគ្រូដាក់ស្នេហ៍អាហេងហ្នឹងមកឲ្យវាងប់ងើក្បាលមិនរួចហ្នឹងហ៎ ប្រាប់ហើយថាតាមទៅមានអ្នកគ្រូហ្នឹងតែវាមានតម្រឹងពីអត់ឥឡូវមានរឿងតទៅបានមើលអ្នកគ្រូហ្នឹងនឹងត្រូវខ្លួនបាក់អញហ្មងសារហ្នឹងចាប់វាម្នាក់ទឹកហ្មងមើល អ៊ូហ្វ្រានអញគំនិតល្អមួយហ្នឹងស្បាញ់ប្រាប់ អូខេហ្វ្រានស្អែកជួបគ្នាហ្វ្រានដដែល ហ្នឹងហើយហ្វ្រានចាំស្អែកចាំជួបគ្នាឥឡូវគ្នាទៅផ្ទះសិនហើយប្រញាប់តិច ចាហ្វ្រានបាយបាយ